IDP Education ជីឡានពីគេបន្តិចបន្តួចបាទតែគេថាបន្តិចបន្តួចចុះមិនចូលមិនចុះដោះស្រាយបាទប៉ុន្តែបែរជាបើកឡានរត់ប្រត់បើកឡានគិចបាទហើយអញ្ចឹងភាគីម្ខាងទៀតនោះបើកឡានដេញតាមដេញតាមបកជាហង្សាបាទហើយគាត់នោះមិនត្រឹមតែវាយភាគីរថយន្តម្ខាងទៀតដែលត្រូវរងគ្រោះនោះគឺទៅស្ទុះវាយប៉ូលីសទៀតនៅពេលដល់ប៉ុស្តិ៍ប៉ូលីសនោះហ្នឹងហើយអញ្ចឹងរឿងហ្នឹងគឺបើតាមលោកយិនសានដែលជាអធិការនគរបាលខណ្ឌចំការមើលលោកបានប្រាប់អ្នកយកព័ត៌មានយើងថាបរិសម្នាក់នោះត្រូវបានគេចោទថាបានហែកកំណត់ហេតុរបស់ប៉ូលីសហើយទៅហក់ទៅវាយប៉ូលីសម្នាក់នៅប៉ុស្តិ៍នោះទៀតបាទប៉ុន្តែយ៉ាងណាក៏ដោយគឺបរិសនេះត្រូវបានដោះលែងហើយកាលពីព្រឹកថ្ងៃទី12ខែសីហានេះក្រោយពីមានការសម្របសម្រួលគ្រប់ភាគីទាំងអស់បាទអញ្ចឹងលោកយិនសានបន្តថាតាមពិតទៅគាត់នេះមិនបានហែកកំណត់ហេតុរបស់ប៉ូលីសអីទេពីព្រោះអាក្តាស់នោះគាត់អាចជាក្តាស់សមួយស្លឹកនោះបាទណែហើយរឿងនេះវាចប់អស់ហើយបាទអញ្ចឹងអ្នកព័ត៌មានមិនបាច់សួរនាំច្រើនទៀតទេបាទភាគីទាំងអស់គេសម្របសម្រួលហើយពីព្រោះថាបរិសនោះគាត់ស្វឹងណែគាត់ស្វឹងទៅពេលចាប់គាត់មកវាស់ជាតិអាល់កុលទៅឃើញមានកម្រិតបរិមាណនឹង 0.73 ដែលប៉ូលីសបានពិន័យចំនួន400,000រៀលហើយការបង្កគ្រោះថ្នាក់ចរាចរណ៍នោះទៅប៉ះពាលឡានគេនោះក៏គាត់ថាបានសងគេរួចរាល់ដែរនឹងធ្វើលិខិតសុំទោសបាទយ៉ាងណាក៏ដោយសម្រាប់ធាតអំក៏ដូចជាមហាជនគឺសំដែងនឹងការរីគុណហើយសូមរីគុណបាទចំពោះចំណាត់ការសមត្ថកិច្ចខណ្ឌចំការមូនបាទក្រុមការដឹកនាំរបស់លោកយិនសានដែលថាករណីនេះករណីតូចតាចបាទប៉ុន្តែតូចតាចមិនបើសិនជាល្មើសច្បាប់ខុសច្បាប់ធ្វើតាមច្បាប់បាទអញ្ចឹងគេថាបរិសម្នាក់ហ្នឹងប្រហែលជាកូនអ្នកធំបាទជាកូនអ្នកធំបងឮថាមានបដាយនោះជាអ្នកធំតែយើងមិនសូមមិនបញ្ចេញឈ្មោះទេបាទទុកមុខទុកមាត់ឲ្យអ្នកម្ដាយពពោះកូនកាលណាកូនខិលខូចកូនខុសជារឿងរបស់កូនចុះបាទយើងមិនប៉ះពាល់ទៅដល់កិត្តិយសរបស់អ្នកម្ដាយឬឪពុករបស់ជននេះទេប៉ុន្តែដឹងថាគាត់ជាអ្នកមានមុខមានមាត់នៅក្នុងជួររដ្ឋាភិបាលដែរបាទអញ្ចឹងចុងក្រោយគឺសមត្ថកិច្ចដោះលែងទាំងព្រឹកហ្មងដោយសមត្ថកិច្ចអះអាងថារឿងនោះកប៉ិចកប៉ុកទេរឿងតិចតួចទេបាទអញ្ចឹងក៏មហាជនគេថាតាមពិតទៅរឿងមិនទៅដែលថាធំមកបើនៅតែតិចតួចតិចតួចរហូតហើយស៊ីសុះអីមិនដោះលែងគេបាត់បាទអញ្ចឹងវាធ្វើឲ្យអាចារ្យទំនើងរបស់បុគ្គលនេះវានៅតែទំនើងទៀតដោយសារតែគ្មានការដាក់ទោសទណ្ឌដើម្បីជាការប្រមានឬក៏ធ្វើឲ្យគាត់រៀងចាលលោកពុនយុអញ្ចឹងនេះករណីនេះគេថាតិចតួចហើយចុះបើតិចតួចហើយគាត់នៅតែអត់អីអញ្ចឹងគាត់ទៅធ្វើអីទៀតដែរបាទជីកាយក្រោយទៅជីបុកគេទៀតទៅជេរម្រាយគេវាយតធៈគេទៀតទៅបាទអញ្ចឹងគួររំលឹកជូនដល់ប្រិមិត្តបន្តិចថាហេតុការណ៍នេះគឺបាត់កើតឡើងកាលពីម៉ោង2បាទរំលងអាត្រៀតឈានចូលដល់ថ្ងៃទី11ខែសីហាហ្នឹងគឺបង្កឡើងដោយរថយន្ត Range Rover ពណ៌ខ្មៅដែលពាក់ស្លាកលេខភ្នំពេញ PQ7889ដែលបានបើកគៀររថយន្ត Lexus មួយគ្រឿងនៅចំណុចផ្លូវលេខ173នៅខាងមុខហាងមលុបស្វាយ99បាទដែលស្ថិតនៅក្នុងសង្កាត់ទួលស្វាយព្រៃខណ្ឌចំការមនហើយព្យាយាមបើកគេចខ្លួនតែត្រូវភាគីរថយន្ត Lexus នេះបើកតាមទាន់ហើយក៏បង្កហិង្សាដាក់គេទីម្ចាស់រថយន្ត Lexus នឹងហើយពេលដែលប៉ូលីសចុះទៅឃាត់សួរនាំមកបាទអញ្ជើញគាត់ទៅប៉ុស្តិ៍ទួលស្វាយព្រៃទី1ប៉ុន្តែពេលដែលសួរនាំមិនទាន់បានប្រមាណម៉ាត់ផងបាទអ្នកបើកបរ Range Rover នេះគាត់ស្ទុះទៅវាយសមត្ថកិច្ចតែម្ដងអញ្ចឹងឃើញដល់ពេលឃើញអញ្ចឹងបាទឃើញជននឹងស្រវឹងហើយការចឹងទៀតការសាហាវចឹងទៀតគេចាប់វាយខ្នោះហ្មងបាទវាយខ្នោះហើយបញ្ជូនទៅអធិការដ្ឋាននគរបាលខណ្ឌចំការមូនដើម្បីចាត់ការបន្តប៉ុន្តែមិនបានចាត់ការបន្តតាមនីតិវិធីច្បាប់អីទេផាកគាត់លើសជាតិអកល 400,000 រៀលហើយដោះលែងតែម្ដងបាទហ្នឹងហើយ